กาบกาบสำเร็จไอ้นังสำเร็จตีติตาយើងតែងតែឃើញសត្វលក់នៅទីផ្សារនិងញ៉ាំជារៀងរាល់ពេលបងប្អូនប្រហែលជាមិនទាន់ស្គាល់វាច្បាស់ទេអញ្ចឹងថ្ងៃនេះយើងទៅស្វែងយល់ពីសត្វទាំងអស់គ្នាសត្វគឺរស់នៅជីវងទាឈ្មោះរស់នៅក្រៅទ្រុងក្បែរមាត់ទឹកគេចិញ្ចឹមវាដើម្បីយកសាច់និងរោមរៀងរាល់ឆ្នាំវាជំរុះរោមចាស់ចោលរួចរោមថ្មីដោះមកជំនួសនោះគេហៅថាការឡើងខ្លួនហើយគេតែងយករោមចំឡីរបស់វាមកធ្វើខ្នើយនិងពូកលក្ខណៈរបស់សត្វទាមានដូចជាសត្វទាមានចំពុះសំប៉ែតមានធ្មេញបញ្ឆោតជាជួរដើម្បីស៊ីស្មៅវាមានប្រែងដើម្បីច្រោះយកសត្វល្អិតតូចៗនៅក្នុងទឹកជើងមានស្បែកនៅចន្លោះម្រាមដែលជួយទាក្នុងការហែលទឹកប៉ុន្តែស្បែកនេះធ្វើឲ្យវាដើរអ៊ិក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 ទាឈ្មោះនឹងទាញីមានក្បាលមិនដូចគ្នាទេទាញីមានក្បាលតូចជាងហើយមានពណ៌ស្រអាប់ជាងទាឈ្មោះទាញីឬហៅថាមេទាត្រូវក្រាបពោះរយៈពេល28ថ្ងៃពេលញាស់បាន2ថ្ងៃកូនទាចេះហែលទឹកបាត់ទៅហើយញាស់បាន3សប្តាហ៍រោមសម្លីរបស់វាចាប់ផ្ដើមជ្រុះហើយចំនួនដោយរោមថ្មីយ៉ាងស្អាតអូហូយអស្ចារ្យណាស់ហើយបងប្អូនដឹងទេរោមរបស់សត្វទាគឺអត់ចេះទៅទឹកនោះទេព្រោះវាមានក្រពេញផលិតខ្លាញ់នៅនឹងកន្ទួយអូងដើម្បីធ្វើឲ្យរោមមិនជ្រាបទឹកទាយកខ្លាញ់នេះទៅសុសិតរោមវានឹងចំពុះកុំភ្លេចចែករំលែកចំណេះដឹងនេះទៅដល់មិត្តភក្តិរបស់បងប្អូនណាឬទស្សនាបន្ថែមតាមរយៈ Facebook Page និង YouTube